ជាក់មុនពេលស្អែកនឹងមកដល់ស្នើធួងបានសុខថ្ងៃមុខថាជួបមង្គលថ្ងៃនេះប្រែប្រួលចុងអល់ចុងអល់ចិត្តបងបំណងធ្លាប់ពងរលីដោយផែនលើពេលនេះមានអ្នកប្រចែកបេដងប្រំស្នើដោយដើរសូសៀងខគ្រីដំបូរាយដោយចិត្តអូលេខសូនសន្យាភក្តីចង់ដឹងប្រលឹងនៅដឹងចិត្តបើព្រោះប្រែស្នើព្រមឲ្យដឹងផងថ្លៃនៅស្នើទៅមុខត្រូវពីពុះដោយចិត្តភាំងក្តីបើអត់ការកៃទៀតស្នើស្មងបើប្រយគួរតែប្រមួយមាត់មកពីអល់ងងឆោតចាំដល់ចិត្តនឹងឈប់យំបើស្នើមានកម្មស៊ូទ្រាំតាមវាស្នើចុងក៏បន់ក្រោយក្នុងនោះទួតផ្លំក៏ទ្រាំពុំបចង់ដឹងប្រលឹងនៅនឹងចិត្តេបើព្រួប្រែស្នើព្រមឲ្យដឹងផងថ្លៃលើស្នើទៅមុខត្រូវពូពីដល់ចិត្តភាំងក្តីបើអូនកាក្តីមានន័យអ្វីទៀតស្នើស្មងបើប្រយគួរតែប្រាប់មួយមាត់មកពីអល់ងងឆោតចាំដោតចិត្តនឹងឈប់យំបើស្នើមានកម្មសូត្រងតាមវាស្នើចុងបន់ក្រោយក្នុងនោះទួតថ្លង់ក៏ទ្រាំពុះបើក្រោយក្នុងនោះទួតថ្លង់ក៏ទ្រពំ